ាទយើងបន្តចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍បាទនៃការតាំងពិព័រណ៍កុមារនិងគ្រូសាស្ត្រដែលជាសារៈប្រយោជន៍មួយបាទសម្រាប់ទៅដល់ការអប់រំទៅដល់កុមារជាពិសេសកូនខ្មែររបស់យើងឲ្យយល់អំពីតម្លៃនឹងការខ្លាចខ្លួនទៅជាមនុស្សល្អជាទំពាំងស្នងសីឬជាសសរទ្រូងនៃប្រទេសជាតិហើយបើយោងតាមការលើកឡើងពីលោកសេងពិសិដ្ឋដែលជាអ្នករៀបចំពិព័រណ៍កុមារគ្រូសាស្ត្រលើកទី6មានរយៈពេល2ថ្ងៃចាប់ផ្ដើមពីថ្ងៃទី19ដល់ថ្ងៃទី20ខែមករាឆ្នាំ2019ខាងមុខគឺបានលើកឡើងដឹងផងដែរថាដែលបានលើកឡើងនៅក្នុងសនសុទ្ធសារព័ត៌មាននៅចុងសប្តាហ៍កន្លងនេះថាពិព័រណ៍នេះជាផ្នែកមួយដែលផ្ដល់សារៈប្រយោជន៍ដល់ការសិក្សារបស់កុមារហើយលោកបានបញ្ជាក់ដែរថាមានសាលាអន្តរជាតិល្បីៗជិត20សាលានឹងចូលរួមក្នុងព្រឹត្តិការណ៍នោះដែលអាណាព្យាបាលក៏អាចជួបផ្ទាល់ដើម្បីស្វែងយល់បន្ថែមពីការសិក្សាតាមសាលានីមួយៗបាទបានកាន់តែច្បាស់ថែមទៀតហើយជាពិសេសគឺកុមារក៏មានឱកាសអាចចូលរួមលេងល្បែងកំសាន្តល្បងប្រាជ្ញាតាក់ទងទៅនឹងការអប់រំក៏ដូចជាការបណ្ដុះនូវភាពក្លាហានរបស់កុមារផងដែរបាទនៅក្នុងសន្និសីទដែលបានធ្វើឡើងនៅពេលថ្មីៗនេះគឺលោកអ៊ីស្ម៉ែអាប់ឌុលសាម៉ាត់ដែលជានាយកសាលាបឋមសិក្សារបស់សាលាអន្តរជាតិ SCIA បានលើកឡើងដឹងដែរថាវាជាឱកាសដ៏ល្អប្រសើរមួយសម្រាប់អាណាព្យាបាលដើម្បីទទួលបានព័ត៌មានអំពីការសិក្សាសម្រាប់កូនកូនរបស់ខ្លួនហើយលោកបានបញ្ជាក់ដែរថាការចូលរួមរបស់សាលាអន្តរជាតិ SCIA នឹងគឺដើម្បីនាំមកនូវការសិក្សាដែលមានកម្រិតស្តង់ដារអន្តរជាតិសម្រាប់កុមារកម្ពុជាWhy we join Kids Fair? Now we are a new school. សាលាអន្តរជាតិ SCIA នឹងគឺបង្កើតឡើងបើកជាផ្លូវការនៅខែសីហាឆ្នាំ2018ហើយពីព្រោះអីជាធម្មតាគឺប៉ាម៉ាក់គាត់តែងតែនាំកូនគាត់ទៅរៀននៅប្រទេសសិង្ហបុរីដូច្នេះមានន័យថាវាកំណត់ឆ្ងាយរវាងប៉ានិងម៉ាក់ដូច្នេះហើយបានជាសាលាសិង្ហបុរីនឹងបង្កើតឡើងនៅប្រទេសកម្ពុជាដើម្បីកុំឲ្យប៉ាម៉ាក់គាត់បញ្ជូនកូនគាត់ទៅរៀននៅប្រទេសសិង្ហបុរីឆ្ងាយបាទពិព័រណ៍កុមារនិងគ្រូសាស្ត្រលើកទី6ដែលនឹងចាប់ផ្ដើមឡើងពីថ្ងៃនៅដល់ថ្ងៃទី19ដល់ថ្ងៃទី20ខែមករាឆ្នាំ2019ខាងមុខនេះគឺបាននឹងប្រព្រឹត្តឡើងនៅក្នុងអគារពិព័រណ៍កោះពេជ្របាទដែលមានក្រុមហ៊ុនផ្គត់ផ្គង់សម្ភារៈប្រើប្រាស់កុមារនិងគ្រូសាស្ត្រល្បីៗដូចជាម្សៅទឹកដោះគោចំណីអាហារសាលារៀនទីរុឋានបណ្ណាគាររបស់របរលេងរួមទាំងរថយន្តធនាគារធនារ៉ាប់រងប្រមាណជាជាង200ស្តង់ដែលមានផលិតផលសរុបចំនួនជាង5000មុខនិងត្រូវដាក់បង្ហាញជាមួយនឹងការលក់បញ្ចុះតម្លៃផងដែរនៅក្នុងពិព័រណ៍នោះក៏មានការបញ្ចេញនូវសមត្ថភាពរបស់កុមារដែលរួមមានកម្មវិធីប្រកួតនៅការប្រកបបានថាការអានអក្សរសរសេរតាមអានគិតលេខសូត្រកំណាបដិញ្ញពាក្យប្រកួតដើរម៉ូតរាំច្រៀងនិងសកម្មភាពជាច្រើនផ្សេងៗទៀតតាមការរំពឹងទុកនៅមានកុមារហើយនឹងមានអាណាព្យាបាលប្រមាណជាជាង 35,000 អ្នកចូលរួមនៅក្នុងពិព័រណ៍កុមារនិងគ្រួសារលើកទី6នោះ